សមត្ថកិច្ចបង្ហាញមុខឃាតករសម្រាប់មន្ត្រីធម្មការខេត្តកំពង់ឆ្នាំងសមត្ថកិច្ចខេត្តកំពង់ឆ្នាំងនៃព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2015នេះបានធ្វើការបង្ហាញមុខសង្ស័យជនមុខសង្ស័យ2នាក់ឪពុកនិងកូនពីបទរួមកំណត់គ្នាវាសម្រាប់ប្លន់យកម៉ូតូមួយគ្រឿងពីជនរងគ្រោះជាកម្មជាមន្ត្រីធម្មការនិងជាគ្រូបង្រៀនពុទ្ធកបឋមសិក្សាខេត្តកំពង់ឆ្នាំងកាលពីទីភ្លឺថ្ងៃទី17ខែសីហាឆ្នាំ2015នៅចំណុចភូមិក្រាលជីឃុំពពែស្រុកបរិបូរបាទលោករដ្ឋសនីឯកពលវុធីស្នងការរងទទួលផ្នែកផែនកណ្ដាលយុទ្ធធរបានដឹងថាជនទាំងពីរនាក់មានឈ្មោះអេងសុផាអាយុ20ឆ្នាំជាកូននិងជនដៃដល់ចំណែកអ្នកទៀតដែលរួមកំណត់ឈ្មោះជឹមសុផាតអាយុ43ឆ្នាំត្រូវជាឪពុកទាំងពីរនាក់រស់នៅភូមិសាលាឃុំពពែស្រុកបរិបូរលោកបន្តថាការពីរសៀលថ្ងៃទី16សីហាឆ្នាំ2015ជនសង្ស័យឈ្មោះអេងសុផាបានឲ្យឪពុកខ្លួនយកម៉ូតូមួយគ្រឿងដឹករូគេពីស្រុកបរិបូរមកពីទីរួមខេត្តកំពង់ឆ្នាំងហើយបានជួបជាមួយនឹងជនរងគ្រោះឈ្មោះយ៉ាតសុជាតិបាទពេលនោះជនសង្ស័យបានខ្ចីប្រាក់ចំនួន 10,000 រៀលពីជនរងគ្រោះឲ្យទៅឪពុកខ្លួននិងឲ្យត្រឡប់ទៅផ្ទះវិញចំណែករូគេបានជិះម៉ូតូជាមួយជនរងគ្រោះទៅជ្រៀងក្រៅអូខេ98បាទក្រោយពីជ្រៀងចប់ពួកគេក៏បានបន្តទៅផឹកស៊ីនៅហាងមួយកន្លែងទៀតក្បែរស្ថានចាស់អស្រាធោអស្រាពីធោរួចក៏ចេញទៅផឹកបន្តនៅពេលខ្មែរទៀតតែហាងគីបិទទ្វារទើបនៅម៉ោងជាង1រំលងអាទិត្យឈានចូលថ្ងៃទី17ខែសីហាជនសង្ស័យបានឲ្យជនរងគ្រោះដប់រូគេទៅផ្ទះវិញលោកមកដល់ចំណុចកើតហេតុជនសង្ស័យក៏ឲ្យជនរងគ្រោះឈប់ម៉ូតូរួចដើរទៅយកអង្រែបុកគ្រឿងលោកវាជនរងគ្រោះចំក្បាលពីក្រោយបណ្ដាលឲ្យដួលទៅនឹងដីនិងសំពងថែមចំបំពង់ក4អង្រែទៀតទើបអស់ទៅលាក់ទុកក្នុងព្រៃហើយក៏ជិះម៉ូតូជន់រងគ្រោះកិច្ចខ្លួនបាត់លុះព្រឹកថ្ងៃទី17ខែសីហាជន់ដៃដល់ពីអ្នកឪពុកកូនបានជិះម៉ូតូចេញពីផ្ទះយកទៅផ្ញើទុកនៅព្រះសង្ឃក្នុងវត្តជៀងលួងស្ថិតក្នុងឃុំពពែស្រុកបរិបូរបាទលោកស្នងការរងបានបញ្ជាក់ទៀតថាក្រោយពីធ្វើការស្រាវជ្រាវរួចបានបង្ហាញថាជន់ដៃដល់ឈ្មោះអេងសុផាធ្លាប់លួចលុយពីជីដូនជៀង4លានរៀលមកដីស៊ីចាយនៅខេត្តកំពង់ឆ្នាំងហើយបានស្គាល់គ្នាជាមួយជន់រងគ្រោះជាអ្នករត់ម៉ូតូដប់លុះចាយអស់ប្រាក់ទើបត្រឡប់មកផ្ទះវិញក៏បែកក្បត់ប្លន់តែម្ដងរហូតដល់ថ្ងៃ20សីហាម្សិលមិញជនទាំងពីរនាក់ត្រូវបានឃាត់ខ្លួននៅពេលដែលកំពុងសមត្ថកិច្ចចោះឆាយឆេះដល់វត្តដែលជនទាំងពីរយកម៉ូតូទៅលាក់ទុកនិងសម្គាល់សាកលេខម៉ូតូគូផ្សំនឹងទូម៉ូតូដែលប្រឡាក់ឈាមផងបាទឈាមស្វែកស្បែកហើយណាគេហៅផឹកស៊ីប៉ុណ្ណឹងហើយនៅទៅវៃគេសម្រាប់ចាល់ទៀតបាទចា